ថាងណាហ្នឹងហើយអរជាសាច់ញាតិញាតិបាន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 ខាងផ្ទះនេះគឺជាបាត់ទៅតាខាងផ្ទះយកមកហើយឯមកនេះហ្នឹងគេបណិតគេសោះតែសិនណាបាត់តាបងសុំធ្វើការសិនធ្វើការសិនសុំសុំផងសាសុំក៏មានចាំទីឆ្នាំបាទលោកបាទបាទបាទគ្រប់អរគុណបាទលោកបាទអរគុណបងអរគុណបងបាទប្រិមត្តិសិរីជននេះជាករណីមួយដែលកើតឡើងបង្កមានការភ្ញាក់ផ្អើលខ្លាំងមែនទែនខណៈដែលមានបុរសម្នាក់មិនទាន់ស្គាល់អត្តសញ្ញាណបានចូលមកចាក់ស្ត្រីម្នាក់បាទនេះគឺជាប្អូនរបស់គាត់បងប្អូនអូយបាទអូយអាណិតណាស់បងប្អូនអើយបាទកូនគាត់ណាស់គាត់គាត់នៅ2បងជួយជួយមើលកូនគាត់កូនគាត់ណាស់ណាបងកូនគាត់ណាស់ណាបាទម្ដាយបានស្លាប់ហើយត្រូវបានបុរសម្នាក់ដែលអត់ស្គាល់អត្តសញ្ញាណមិនដឹងថាគាត់មានបញ្ហាអីណាមានរឿងអីបានមកចាក់សម្លាប់បាទបានមកចាក់សម្លាប់នៅម្ដាយដែលត្រូវជាបងស្រីរបស់បងស្រីកំពុងយំនេះបងប្អូនបាទកូនគាត់កូនស្រីកូនកូនស្រីកូនប្រុសបងកូនប្រុសទាំងពីរបងអញ្ចឹងបាននេះថាពេលដែលចាក់ហ្នឹងយើងចូលទៅជួយគាត់ហើយបងបងស្រីដឹងហេតុការខ្លាំងហើយបងនិយាយទៅចេញមកឃើញបាត់ហើយអត់មានដឹងអីទេហ្នឹងហើយហើយពេលហ្នឹងក្មេងនៅណាដែរបងនៅលើនៅលើនៅលើចាំបានថាពួកយើងឃើញហើយពួកយើងរត់ទៅជួយក្មេងសិនមែនទេទៅហៅបលីហៅអីអូយើងដឹងគាត់បរោះហ្នឹងមកពីណាអ្នកនៅភូមិភូមិហ្នឹងរួមមកអត់ដឹងទាំងអស់យើងអត់ដឹងអស់មកដល់ចេញមកខ្ញុំចេញក្នុងផ្ទះទេចេញមកឃើញចឹងហ្មងបងធ្លាប់ដឹងតម្រុយអីថាគាត់ធ្លាប់មានបញ្ហាជាមួយនឹងបរោះហ្នឹងឬមួយក៏យ៉ាងម៉េចទេបងអត់ដឹងនិយាយទៅអត់ដឹងអត់ដឹងតែម្ដងហ្មងអត់ដឹងទេមកឃើញមកអ្នកចិត្តខាងស្រែកទេស្រែកស្រែកយោបងស្រែកឲ្យជួយទេបាទជួយអត់ទាន់បាទបងស្រីបាទឥឡូវកូនគាត់នៅលើបងអើកូនស្រីគាត់កូនប្រុសសំទោសប្រិមិត្តកូនប្រុសទាំងពីរបាទបងប្អូននេះគឺជាហេតុការណ៍ដែលមានការភ្ញាក់ផ្អើលមែនទែនដោយអត់ទាន់ដឹងតម្រុយថារឿងហ្នឹងមកពីមូលហេតុអីទេបងប្អូនដោយសារតែបុរសដែលជាជនបាទដែលជាជនឃាតករហ្នឹងគឺបានចូលទៅចាក់ស្ត្រីម្នាក់ដែលគាត់កំពុងតែនៅផ្ទះមុខផ្ទះរបស់គាត់ហ្នឹងក៏ធ្វើសកម្មភាពចាក់យោចាក់យោដោយចាក់បាទដោយចាក់ដោយចាក់ជ្រូកអញ្ចឹងដោយចាក់កោជ្រូកអញ្ចឹងបងប្អូនគឺចូលសុំអភ័យទោសគឺយើងនិយាយភាសាដែលសារតែសាហាវពេកគឺយើងអត់ដឹងថាគាត់មានបញ្ហាគំនុំអីរឿងអីបាទអូទៅឡាយកូនមកបងប្អូនបាទកូន2នាក់បាទនៅក្នុងផ្ទះហើយកូននៅក្នុងផ្ទះបងប្អូនបើសិនជាកូននឹងគាត់ចុះមកជួយម្ដាយឬមួយក៏មិនហ្នឹងណាបាទមិនដឹងថាយ៉ាងម៉េចទេបងប្អូនបាទឥឡូវបានអ្នកភូមិគាត់នៅទីនេះគាត់ជួយនេះក្មេងខ្មែងបាទអូពធោអើយក្មេងទូចទូចបងប្អូនអើយអូនៅកូនគាត់មែនបងកូនគាត់កូនកូនគាត់មែនបងផោប៉ុណ្ណាឯងបងអូទូចទូចហ្នឹងបងប្អូនអើយបាទគ្នាពងភ័យបងប្អូនបាទ slot ណាបងប្អូនអើយយើងអត់ដឹងថាបរោះហ្នឹងមានបញ្ហាអីជាមួយនឹងបងស្រីដែលត្រូវបានដែលត្រូវរងគ្រោះណាតែបើតាមប្រភពព័ត៌មាននៅទីតាំងកន្លែងកើតហេតុគឺគេថាអត់ដែលស្គាល់បរោះហ្នឹងទេអត់ដឹងថាមានរឿងអីទេបាទឲ្យមិនដឹងថាយ៉ាងម៉េចបរោះហ្នឹងបានដើរសំដៅពីខាងនោះមកបងប្អូនបាទពីខាងនោះមកចូលមកដល់ក្នុងផ្ទះហ្នឹងគឺចាក់កោបាទស្ត្រីរងគ្រោះចាក់យោតែម្ដងបណ្ដាលឲ្យស្ត្រីរងគ្រោះបានស្លាប់បាត់បង់ជីវិតនៅក្លុកឈាមតែម្ដង
បន្ទាប់ពីបានចាក់សម្លាប់ស្ត្រីរងគ្រោះហើយបាទបរិសុទ្ធដែលជាជនឃាតករនឹងគឺបានចាក់សម្លាប់ខ្លួនឯងបាទគឺយកកបិតដែលកូនកបិតខ្លួនឯងនឹងគឺចាក់កកបាទចាក់កកខ្លួនឯងបដាលឲ្យដង្ហើមចង្រិតតែឥឡូវត្រូវបានរថយន្តសម័យបាទគឺដឹកយកទៅមន្ទីរពេទ្យដើម្បីធ្វើការសង្គ្រោះហើយអកសម្លាប់នេះគឺគាត់បានស្លាប់បាត់បង់ជីវិតហើយយើងសូមចូលរួមរំលែកទុកផងបាទហើយនេះគឺជាទស្សនវិជ្ជាដែលស្លុតដោយសារតែក្មេងបាទមានក្មេងកូនគាត់កូនប្រុស២នាក់ទូចនៅលើបាទហើយគាត់នៅមុខផ្ទះហ្នឹងបងប្អូនហើយយើងព្យាយាមសាកសួរអ្នកនៅក្បែរដែលផ្ទះគាត់នៅជិតគ្នាណាបងប្អូនគាត់អាចនឹងដឹងរឿងបងប្អូនបាទបងស្រីខ្ញុំអាចសុំព័ត៌មានបន្តិចបានទេបងបានដឹងរឿងអីបងបងស្រីបងខ្ញុំអាចសុំព័ត៌មានបន្តិចបានទេបងអត់ដឹងទេបងនៅទីតាំងនេះមានកាមេរ៉ាសុវត្ថិភាពទេបងអូផ្ទះគាត់មានបាទអរគុណបងបាទផ្ទះគាត់ឬសូថាមានកាមេរ៉ាសុវត្ថិភាពបងប្អូនអញ្ចឹងយើងអាចនឹងដឹងព័ត៌មានក៏ដូចជាអាចដឹងហេតុការណ៍ពេលដែលកើតឡើងបងប្អូននោះមានកាមេរ៉ាសុវត្ថិភាពបងប្អូនបាទហើយមកទល់ពេលនេះខាងជំនាញសមត្ថកិច្ចក៏ដូចជាអាជ្ញាធរពាក់ព័ន្ធគឺបានចុះមកដល់ទីតាំងកន្លែងកើតហេតុដើម្បីធ្វើការសាកសួរនិងប្រមូលរកព័ត៌មានក៏ដូចជាប្រមូលនៅសាកសីក៏ដូចជាចុះមកទីតាំងដើម្បីធ្វើការត្រួតពិនិត្យដើម្បីឲ្យដឹងថារឿងនេះបណ្ដាលមកពីមូលហេតុអីបានបរិសុទ្ធដែលជាឃាតករនឹងចូលមកចាក់បាទនោះក្បត់បងប្អូននោះក្បត់នឹងគឺអាក្បត់ដែលខ្ញុំធ្លាប់ឃើញគេយកទៅកាត់ទ្រេណផ្លែទ្រេណបងប្អូនគឺកាត់នឹងវះផ្លែទ្រេណក្បត់នឹងគឺស្រួចចង់ស្រួចបាទបងប្អូនដែលធ្លាប់ទៅហូបទ្រេបងប្អូនធ្លាប់ឃើញក្បត់បាទអានឹងគេហៅក្បត់អីគេទេខ្ញុំអត់ស្គាល់ដែរបងប្អូនបាទថាវាជាក្បត់ចង់ស្រួចបាទចង់ស្រួចវែងប្រវៃនេះបងប្អូនបាទប្រវៃនេះបាទអញ្ចឹងគឺឃាតករនេះគឺសាហាវមែនតើបន្ទាប់ពីចាក់សម្លាប់ស្ត្រីរងគ្រោះហើយក៏បានចាក់អាកសម្លាប់ខ្លួនឯងបាទហើយឥឡូវអត់តន់ងាប់ទេបងប្អូនបាទឃាតករនឹងគឺអត់តន់ស្លាប់ទេគឺត្រូវបានរថយន្តសម័យបញ្ជូនទៅកាន់មន្ទីរពេទ្យដើម្បីធ្វើការសង្គ្រោះយ៉ាងម៉េចយើងនឹងធ្វើការផ្សាយលម្អិតជូនបងប្អូនបន្ថែមទៀតដោយសារតែសមត្ថកិច្ចជំនាញខាងចាក់ខុកក៏ដូចជាខាងជំនាញកំពុងតែចុះមកដល់ទីតាំងនេះដើម្បីធ្វើការសាកសួរនិងប្រមូលព័ត៌មានជុំវិញរឿងរ៉ាវដែលបានកើតឡើងនៅបញ្ហាស៊ីជម្រៅយើងអត់តន់ដឹងថាបណ្ដាលមកពីមូលហេតុអីទេបងប្អូនបាទដែលទីតាំងកន្លែងកើតហេតុយើងសូមបញ្ជាក់ម្ដងទៀតគឺស្ថិតនៅក្នុងសង្កាត់បាទសំរោងក្រោមខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញដែលកើតឡើងនៅវេលាបាទវេលាប្រហែលម៉ោងបងប្អូនគឺប្រហែលម៉ោង3បងប្អូនបាទគឺយើងទទួលបានព័ត៌មានដោយក្រុមការងារលោកអែមេសាដែលគាត់បានចុះមកដល់ទីតាំងកន្លែងកើតហេតុផ្ទាល់ភ្លាមតែម្ដងហើយក្រោយពីទទួលព័ត៌មានបាទហើយយើងសូមបញ្ជាក់ទីតាំងនេះគឺស្ថិតនៅក្នុងបូរីឈូកវ៉ា2បាទបងប្អូនគឺស្ថិតនៅក្នុងសង្កាត់សំរោងក្រោមខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញបាទហើយសមត្ថកិច្ចជំនាញបានចុះមកដល់ទីតាំងកន្លែងកើតហេតុហើយយើងអត់ទាន់អាចសាកសួរព័ត៌មានពីលោកបានទេដោយសារតែឥឡូវនេះលោកក៏កំពុងតែធ្វើការប្រមូលព័ត៌មានជុំវិញករណីដែលបានកើតឡើងយើងនឹងបញ្ជាក់បន្ថែមទៀតបងប្អូនបាទបន្ទាប់ពីយើងទទួលបានព័ត៌មានលម្អិតយ៉ាងណាសមត្ថកិច្ចជំនាញក៏ដូចជាវិជ្ជាជីវៈដែលដឹងហេតុការក៏អាចផ្ដល់ជាព័ត៌មានទៅបាទសមត្ថកិច្ចដើម្បីសមត្ថកិច្ចធ្វើការកំណត់ថារឿងនេះបណ្ដាលមកពីមូលហេតុអ្វីយើងទទួលបានព័ត៌មានបាក់តង់ថាវរោះនេះអត់ដឹងថាដើរមកពីណាទេបងប្អូនគឺដើរសំដៅមកបាទជនរងគ្រោះតែម្ដងគឺយកកបិតចាក់
ជនរងគ្រោះមកដល់ឲ្យស្លាប់នៅពេលដែលជនរងគ្រោះគាត់ព្យាយាមបាទចង់និយាយថាគាត់ព្យាយាមរងដើម្បីកុំឲ្យជនឃាតករហ្នឹងគឺចាក់គាត់ខ្លាំងក៏ប៉ុន្តែដោយសារតែកម្លាំងមនុស្សប្រុសបាទគឺបានចាក់គាត់យោចាក់គាត់យោតែម្ដងបណ្ដាលឲ្យគាត់ស្លាប់បាត់បង់ជីវិតនៅកន្លែងកាត់ហេតុគួរឲ្យបាទរន្ធត់មែនតើគឺនៅក្នុងគ្រុកឈាមតែម្ដងបាទជនរងគ្រោះ